សន្តានចិត្តកុលបុត្រកុលធីតាខ្មែរគ្រប់រូបដើម្បីចាប់ដៃរួបរួមកម្លាំងសាមគ្គី ទានពោជ័យសិរីមង្គលទាំង5ប្រការគឺអាយុវណ្ណៈសុខៈពលៈនិងបដិពានៈចូលកើតមានដល់មនុស្ស មានលកតអត់ខ្លះខ្លះហើយ ចាំខ្ញុំជួយទិញថ្ងៃតិចបាទឥឡូវព្រឹកពេកដល់ព្រឹកពេកបាទអេលឿបដល់ណាជិះម៉ូតូទៅយ៉ាងសង្ហាមគាត់កណោសាកោ ឥឡូវមីសុខសប្បាយមី Happy New Year មីបាទអូតាដើមក្រូចល្អល្អមែនតើណាគេមកយកមកលក់ហ្នឹងបាទគ្រួសារខ្ញុំមកគាត់ចង់មកមើលដែរគាត់ធ្វើការឡើយហ្នឹងហ្នឹងខ្ញុំយកមកខ្ញុំទិញច្រើនដែរតាតែទៅញ៉ាំអស់បាត់ហ្នឹង ឆ្ងាញ់ទេ ឆ្ងាញ់ឆ្ងាញ់អត់អីទេមកពី North Carolina ណាមែន ចាចា នោះទិញពីគាត់យកមិញអ្នកលក់អត់គ្រឿងកឡៃគេលោក Hello, how are you doing? អឡៃវ៉ាស់នេះហ៎ ชอบสิชอบ អឺសាច់ក្រកនេះក្តាប់ស្វាយទៅនេះស្វាយត្រាំគេទៅនេះគេលក់អីនេះស្វាយមានទាំងขนมប៉ាវសាច់ក្រកអូល្អ คอยจากมุนมุนมานี่ก็คอย សមសមអ៊ំធ្វើលក់បាទសមជែកសមជ្រូកនំបាត់គ្រប់ប្រភេទមនុស្សច្រើនល្ងាចតិចប្រហែលជាមានមនុស្សច្រើនអានេះសាក់ទាសាក់គ្រឿងក្លែមនេះរុកត្រីយោ It looks like a fresh mango. I know. ស្បែកជ្រូកស្បែកជ្រូកអូអានំប៉័ងប៉ាតេប៉ាតេមកសមគេធំហ្នឹងលោកព្រះអានោះគេណានំហ៎ แม่เอาขนมหมดกับขนมไอ้ของแม่ ก็มีละกตអត់ខ្លះខ្លះហើយ ចាំខ្ញុំជួយទិញថ្ងៃតិចបាទឥឡូវព្រឹកពេកដល់ព្រឹកពេកបាទអេលឿបដល់ណាជិះម៉ូតូទៅយ៉ាងសង្ហាមគាត់កណោសាកោអីក៏នេះត្រប់ចុះនេះដើមនេះគេណាបងធូអាស្អីគេទេបើផ្លេចបាត់បដូរពេជ្របធូអើយគុលត្រីតាមលហុងតាមលហុងអ្នកលោកបកលហុងបកលហុងបកលហុងឆ្ងាញ់អត់ដង Good. No. ឯឡាវបុកល្ហុងឡាវ អូខេមាន ឥឡូវវ៉ាកាឡាន កឡាម អូយបតោកាឡានកាឡាននំកាឡាននំកាឡាន Try to warm it up over there. It's done. Yeah. យកទៅមានពងទាទាកូនកំងន់សូមគ្រប់ប្រភេទ ដល់តែយើងយកខាងគេផលិតយើង បច្ច័យចូលបុណ្យគឺចូលរួមជាមួយវត្តណតែមកដប់មកស្រួលបង អាយរាំបច្ចយ៉ាងកាយាបច្ចវੰអតិតេតតិខោសោភេ But the blessing is not depend on the other people. It depends on ourselves. The blessing depends on ourselves. Sometimes even the monk give the chanting or recite the Dharma bless to you, but important thing is you do yourself. នៅក្នុងពុទ្ធសាសនាដើម្បីបានសិរីសួស្តីគឺយើងយកធ្វើសេចក្តីល្អតាមឯខ្លះទេលោកតែយើងថាសិរី ពិធីបុណ្យចូលឆ្នាំប្រពៃណីខ្មែរក៏បានចូលមកដល់ទីបញ្ចប់ផងដែរបាទក្នុងរយៈពេល3ថ្ងៃហើយខ្ញុំបាទក៏សូមអរគុណដល់បងប្អូននិងគណៈកម្មការវត្តទាំងអស់ដែលគាត់ខំប្រឹងប្រែងបាទទាំងយប់ទាំងថ្ងៃតែម្ដងបងប្អូនបាទដើម្បីបង្កើតកម្មវិធីនេះឡើងដែរយ៉ាងរលូនបាទហើយខ្ញុំក៏សូមអរគុណបងប្អូនទាំងអស់ដែលបានចូលទស្សនាខ្ញុំបាទជាអ្នកបង្កើតមាតិកាក៏សូមអរគុណបងប្អូនទាំងអស់គ្នាជួបគ្នានៅឆ្នាំក្រោយទៀតបាទសំណាងល្អគ្រប់គ្រប់គ្នាbye bye.